សូមលំអរកាយជ្រាបសួរពុកម៉ែមេមីងបងប្អូនទាំងអស់ដែលតាមដាននៅទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងពេលវេលាក្រៀមឱកាសថ្ងៃនេះអញ្ចឹងថ្ងៃនេះខ្ញុំមានប្រធានបទមួយដែលទាក់ទងទៅនឹងទុក្ខរបស់ស្ត្រីអញ្ចឹងមានបងប្អូនដែលជាស្ត្រីមួយចំនួនគាត់បានចូលខមមិនខាងក្រោមវីដេអូរបស់ខ្ញុំឲ្យនិយាយអំពីបញ្ហារបស់ស្ត្រីដែលគាត់មានការលំបាកនិងហត់នឿយច្រើននៅក្នុងកិច្ចការងារផ្ទះប្រចាំថ្ងៃអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំនឹងបកស្រាយឲ្យពុកម៉ែមីមីងបងប្អូននិងបងបងដែលជាស្ត្រីមេផ្ទះដែលមានគ្រួសារមានស្វាមីមានកូនឲ្យបានដឹងអំពីចំណុចរបស់ទុក្ខស្ត្រីនឹងតើយ៉ាងម៉េចហើយខ្ញុំក៏សូមអភ័យទោសទុកជាមុនដែរប្រសិននិយាយទៅមានការខុសឆ្គងនៅក្នុងត្រង់ចំណុចណាមួយដែលមិនសមគួរនិងប៉ះពាល់ដល់ក្រុមគ្រួសាររបស់បងប្អូនដែលជាអ្នកស្ដាប់នឹងតាមដាននៅទស្សនាវីដេអូរបស់ខ្ញុំនេះសូមខន្តីអភ័យទោសខ្ញុំផងព្រោះអីខ្ញុំមិនមែនជាអ្នកបកស្រាយឬក៏ទុករបស់ស្ត្រីឬក៏បកស្រាយអំពីបញ្ហាផ្សេងផ្សេងនោះទេគ្រាន់តែបានឃើញអំពីសង្គមបរិបទសប្តាហ៍ថ្ងៃនៃទុករបស់ស្ត្រីនេះជាការពិតណាស់បងប្អូនដែលជាស្ត្រីមេផ្ទះហើយបើយើងប្រៀបធៀបទៅនឹងបុរសវាមានលក្ខណៈខុសដាច់ដោយឡែកពីគ្នាឆ្ងាយខាងណាស់ជាច្រើនស្ត្រីនៅពេលដែលគាត់មានក្រុមគ្រួសារគឺគាត់ត្រូវតែទៅរួមរស់ជាមួយនឹងស្វាមីហើយឬក៏អាចត្រូវរួមរស់ដាច់ដោយឡែកពីក្រុមគ្រួសារផងដែរហើយទុករបស់ស្ត្រីនេះដែលខ្ញុំបានដឹងគឺទី1ទុកនៅពេលដែលគាត់គេហៅថារោគរបស់ស្ត្រីខ្ញុំអាចបានបកស្រាយទេរោគរបស់ស្ត្រីនេះគឺមានបញ្ហាជាច្រើនដែលគាត់ត្រូវប្រឈមមុខត្រង់ចំណុចនេះខ្ញុំអាចបាននិយាយឲ្យបានដឹងទេគឺរោគរបស់ស្ត្រីបញ្ហាទី2គឺការពោពោះការពោពោះរយៈពេល9ខែ10ថ្ងៃគឺគាត់ត្រូវរងទុក្ខគេថារងទុក្ខវេទនាត្រូវអត់ទ្រាំទាំងការសម្រាកទាំងការអង្គុយទាំងការដើរទីជិតឆ្ងាយពិសេសគឺការបរិភោគការបរិភោគមានការប្រុងប្រយ័ត្នសម្បីតែផ្អែមពេកហិលពេកជូពេកប្រៃពេកក៏គាត់មិនហ៊ានញ៉ាំផងដែរនឹងគឺទុកទី2នឹងគឺការពោពោះទុកទី3គឺប្រឈមមុខទៅនឹងការឆ្លងនៅទន្លេយើងដឹងហើយថាស្ត្រីបន្តអំពីការពោពោះ9ខែ10ថ្ងៃមកគឺនៅពេលដែលគាត់ត្រូវគ្រប់ខែនឹងប្រសូតបុត្រ
ដែលហៅភាសាខ្មែរហៅថាឆ្លងទន្លេគឺត្រូវដល់ពេលវេលាគាត់ហើយអញ្ចឹងការប្រឈមមុខការប្រសូតកូននីមួយនីមួយនេះគឺលំបាកណាស់ប្រៀបបានដូចជាទៅនឹងប្រឈមមុខទៅនឹងមាត់នៃមច្ចុរាជអញ្ចឹងម្ដាយអាចគ្រោះថ្នាក់ដល់ជីវិតម្ដាយអាចបាត់បង់ដល់ជីវិតម្ដាយអាចសន្លប់ធំម្ដាយអាចនឹងរងទុក្ខវេទនាតាមបុណ្យវាសនារបស់គាត់អញ្ចឹងទៅកូនខ្លះគាត់កើតមកនឹងនិយាយថាប្រើភាសាមួយគឺមានសវត្ថភាពអីអញ្ចឹងទៅកូនខ្លះវាអាចមានលក្ខណៈថាបើយើងប្រើភាសាមួយខុសបច្ចេកទេសបើយើងប្រើបច្ចេកទេសវាត្រូវដែរគឺវាមានលក្ខណៈបែបបត់ហ្នឹងគឺពិបាកអីចឹងទៅកូនខ្លះក៏គាត់កើតមកស្រួលទៅកូនខ្លះក៏គាត់កើតមកលំបាកអីចឹងទៅអាចឈានដល់កូនខ្លះម្ដាយត្រូវប្រឈមមុខនឹងការវះកាត់ការវះកាត់ផងដែរបើយើងគិតទៅប្រសិនបើមានការវះកាត់វាអត់មានបញ្ហាអីប្រមាណទេចុះប្រសិនបើកូនកើតមកហើយម្ដាយត្រូវបាត់បង់ជីវិតតើសេចក្តីទុក្ខរបស់ស្ត្រីនឹងយ៉ាងម៉េចមានច្រើនណាស់មិនមែនតែប្រទេសកម្ពុជាទេគ្រប់បណ្ដាប្រទេសទាំងអស់ពេលដែលកើតមកហើយបាត់បង់មាតាអញ្ចឹងទៅបាត់បង់ម្ដាយអញ្ចឹងទៅនឹងទុក្ខរបស់ស្ត្រីនៃទី3ទី4គឺត្រូវមានគ្រួសារត្រូវមានគ្រួសារនេះនៅពេលណាដែលកូនស្រីរៀបការជាមួយនឹងបុរសណាម្នាក់ហើយស្ត្រីម្នាក់នោះត្រូវតែរ៉ាប់រងនៅរាល់កិច្ចការងារអ្វីៗជាច្រើននៅក្នុងផ្ទះដូចជាមើលថែកូនមើលថែផ្ទះសំបែងនឹងដាំស្លលាក់នឹងលាក់ការងារជាច្រើនទៀតមិនមែនតែប៉ុណ្្នឹងទេនឹងគឺទុកទី4ទុកទី5គឺត្រូវមើលថែរក្សាក្រុមគ្រួសារនិងប្តីទៀតនិងកូនទៀតការហើយมันអាចនៅរួមរស់ជាមួយម្ដាយមកកើតបានទេត្រូវតែរស់នៅដាច់ដោយឡែកជាមួយប្តីអីចឹងទៅបន្តអំពីការជាមួយគ្នាហើយស្ត្រីឬក៏ស្ត្រីមេផ្ទះម្នាក់ហ្នឹងអាចមានបុត្រមានកូនប្រុសស្រីអីចឹងទៅយើងមើលអត់ឃើញទេតកាហើយជួនកាលអ្នកខ្លះចង់បានកូនចំណុចនេះខ្ញុំចង់លើកមកបន្តិចអ្នកខ្លះគាត់មានមតិយោបល់ត្រឹមត្រូវនៅក្នុងក្រុមគ្រួសាររបស់គាត់ណាគាត់ពិភាក្សាជាមួយប្រពន្ធគាត់ថាយើងឥឡូវនេះទើបតែរៀបការថ្មីថ្មីទេហើយមុខរបររបស់យើងហ្នឹងក៏វាមិនទាន់រីកចម្រើនអីចឹងទៅយើងកំទាន់យកកូនឬក៏យកបុត្រអីចាំមួយខែឬក៏ពីរខែឬក៏ឆ្នាំក្រោយសិនទៅចាំយើងគិតគូរយកកូនអីចឹងទៅនៅក្នុងត្រង់ចំណុចនេះខ្ញុំយល់ស្របប្រសិនបើយើងការភ្លាមយើងយកកូនភ្លាមយើងច្បាស់ជាប្រឈមមុខច្រើន
នៅពេលដែលមានកូនប្រសិនបើយើងមានលុយវាអត់បញ្ហាទេប្រសិនបើគ្រួសារនឹងធូរធារគ្រួសារនឹងជាអ្នកមានលុយមានទ្រព្យសម្បត្តិស្រុកស្ដម្ភយើងយកកូនក៏អត់បញ្ហាការហើយខែក្រោយយកកូនក៏បានដែរប៉ុន្តែខ្ញុំលើកឡើងថាប្រសិនបើយើងមិនទាន់ធូរធារឬក៏មិនទាន់មានលុយប្រាក់ការគ្រប់គ្រាន់ទេចាប់ដៃគ្នារស់ស៊ីសិនទៅចាំគិតក្រោយនៅពេលណាដែលយើងធូរធារយើងមានលុយគ្រប់គ្រាន់យើងយកកូនទៅមនុស្សស្រីបើយើងការពី8 10ឬក៏20 25អីអត់ទាន់អត់កូនទេខ្ទង់30ហ្នឹងក៏មិនទាន់អត់កូនដែរអញ្ចឹងយើងអាចមានពេលវេលាចន្លោះហ្នឹងដើម្បីយើងរកស៊ីជាមួយនឹងប្តីរបស់យើងសិនហ្នឹងហើយប៉ុន្តែមានបងប្អូនខ្លះគាត់ការហើយគាត់បានគិតគូរទេពិសេសខ្ញុំមិនមែនថាខ្ញុំចេះនិយាយទេគឺបងប្អូននៅតាមបណ្ដាជនបទនៅតាមបណ្ដាជនបទដូចជាតាមស្រុកភូមិអីចឹងទៅគាត់ការហើយមិនទាន់បានមួយខែពីរខែល្អផងគាត់យកកូនបាត់កូនហើយមួយឆ្នាំមួយហ្មងក្នុងការមួយឆ្នាំមួយអ្នកខ្លះអាចជានោះមួយឆ្នាំពីរក៏មានដែរដល់ពេលអញ្ចឹងគាត់ត្រូវរ៉ាប់រងអាខ្លួនឯងក៏អត់អាកម្លាំងកំហែងក៏មានកូនកើតមកក្នុងចំការទៅវាខ្វះអវជីវៈអីចឹងទៅខ្វាក់ភ្នែកឬក៏ស្រវាំងភ្នែករូបរាងកាយនឹងក៏វាមិនសូវស្អាតអីចឹងទៅអានឹងហើយដែលគាត់ខ្វះជីវជាតិខ្វះវីតាមីនហើយភាគច្រើនគាត់បានគិតអំពីបញ្ហានឹងទេការហើយដូចថាគាត់គិតតែយកកូនតែម្ដងដល់ពេលអញ្ចឹងកូនកើតមកនឹងអាខ្លះតំងតម៉ៃអញ្ចឹងទៅឬក៏រូបរាងនឹងវាអត់ស្អាតអីអញ្ចឹងទៅនឹងហើយហើយតែមានកូនហើយយើងត្រូវគិតទៀតដែរហើយក្មេងឥឡូវអត់បើដោះដូចពីមុនទេកូនក្មេងឥឡូវណាមិនមែនថាអ្នកទីក្រុងឬក៏អ្នកស្រែទេតាមស្រែឥឡូវហ្នឹងការបំបៅដោះកូននឹងវាមានតិចណាខ្ញុំតាមខ្ញុំសន្និដ្ឋានចុះ10អ្នកអីនៅសល់បំបៅដោះ3អ្នកអីទេព្រោះអីឥឡូវហ្នឹងដូចមិនដូចពីសម័យមុនទេខ្ញុំពីមុនខ្ញុំនៅបើដោះម្ដាយដែរបើដោះម្ដាយដែរតែឥឡូវនេះដូចចូលក្នុងឆ្នាំ2019 18ឡើងទៅដូចជាមានការអាប់ដេតមេវាច្រើនអត់សូវបានបើកដោះទេគឺគាត់បើកទឹកដោះគោបើកទឹកដោះគោយើងគិតថាទឹកដោះគោមួយកំប៉ុងវាវាយ5ដុល្លារចុះខ្ញុំវាយ5ដុល្លារចុះហើយចុងការក្មេងខ្លាមកកំប៉ុងបានមកអាទិត្យផងហ្នឹងបើសិនម្ដាយគ្រួសារគេធូរធារបញ្ហាទេចុះបើយើងអ្នកអត់បើអាចមានលទ្ធភាពឲ្យកូនបើកដោះទៅបើដោះទៅហើយក្មេងដែលបានបើដោះម្ដាយនេះអត់សូវមានជំងឺទេបងប្អូនរាងកាយមាំមួនណារាងកាយមាំមួនណាហើយនិយាយទៅទឹកដោះម្ដាយនេះគឺមានជីវជាតិគ្រប់គ្រាន់មិនមែនគ្រប់គ្រាន់នោះគឺមានជីវជាតិខ្លាំងសម្រាប់ឲ្យកូននឹងមានការលូតលាស់ធំធាត់បានល្អដែរហើយជាពិសេសនឹងធ្វើឲ្យកូននឹងរឹងមាំបើប្រៀបធៀបទៅនឹងកូនដែលបើទឹកដោះគោបើកូនបើទឹកដោះគោខ្ញុំប្រាប់អត់សូវមានកម្លាំងខ្លាំងប្រមាណទេខ្ញុំមិនមែនថាខ្ញុំនឹងចេះតែនិយាយទេសប្តាហ៍ថ្ងៃយើងប្រៀបធៀបអញ្ចេះក្មេងមួយទីក្រុងក៏អាយុ20ឆ្នាំក្មេងមួយនៅស្រុកស្រែអាយុ20ឆ្នាំក្មេងនៅស្រុកស្រែក៏អាចលើងក20គីឡូបានក្មេងស្រុកក្មេងទីក្រុងអាចថាកូនអត់មានអីឬក៏មិនទៅក៏លើករួចឯងអានេះយើងថាគេតម្រុនឬក៏ខ្ជិលអីចឹងទៅអានេះបើការប្រៀបធៀបវាខុសគ្នាអញ្ចឹង
អញ្ចឹងខ្ញុំត្រឡប់ក្រោយវិញប្រសិនបើចាប់ផ្ដើមមានអនាគតគ្រួសារហើយសូមមេត្តាកុំទាន់យកកូនអីយើងខិតខំរកស៊ីសិនទៅហើយម្យ៉ាងវិញទៀតទុករបស់ស្ត្រីទាំង5អ្នក5នេះបងបងបងឬក៏ដែរជាស្វាមីជាប្តីល្អខិតខំថែរក្សានិងស្រឡាញ់ភរិយាបានច្រើនទៅព្រោះអីបុរសយើងធ្វើអត់បានដូចគាត់ទេធ្វើអត់បានដូចគាត់ទេយើងគិតមើលបានគ្នាអត់បានត្រូវដើរតណាទេភាគច្រើនស្ត្រីតែមានប្តីហើយអត់បានដើរតណាទេបងប្អូនអត់សូវបានដើរលេងទេទៅជួបជុំមិត្តភក្តិក៏ប្តីមិនឲ្យទៅជួបជុំជាមួយអ្នកណាផ្សេងផ្សេងក៏ប្តីមិនឲ្យទៅប្តីទៅអប្រពន្ធទៅតែប្តីទៅតាមឃើញទេវាប្រឈមមុខខ្លាំងសម្បីតែទិញបន្លែហ្នឹងប៉ះតែប្តីខ្លះប្រច័ណ្ឌហ្នឹងក៏ទិញបានផងហ្នឹងហើយហើយប៉ះតែជួបជុំមិត្តភក្តិផឹកស៊ីអីហ្នឹងក៏មិនឲ្យទៅដែរហ្នឹងហើយហ្នឹងគឺពិបាកណាស់ហើយបរោះយើងស្រួលទេបរោះយើងអូណាបងទៅជួបជុំមិត្តភក្តិបន្តិចឲ្យទៅទៅអត់ដែរហាមទេហាមតិចណាគាត់ណាហាមថាបងបងញ៉ាំស្រាអីញ៉ាំតិចតួចជាងទៅបើកបោឲ្យប្រយ័ត្នប្រយែងបើសង្វឹងហើយកុំបើកបោឡានឬក៏បើកបោម៉ូតូអីជាងទៅអាហ្នឹងគឺនារីឬក៏ជាភរិយានឹងនិយាយប្រាប់ប្តីជាងទៅហើយភាគច្រើនខ្ញុំឃើញស្ត្រីខ្លះនៅពេលដែលគាត់រៀបការហើយមិនសូវបានដើរទេត្រូវខ្វល់ខ្វាយផ្ទះសំបែងនេះ100ជំពូក100ជំពូកមួយមើលថែរក្សាផ្ទះសំបែងបោសសម្អាតផ្ទះសំបែងជាដើមពីរមានកូនមើលកូនមកតង់ទៀតបើកូនខ្លះលពើដូចក្តាមណាឆ្អេរអញ្ចឹងត្រូវហត់មកតង់ទៀត3បោកសំលៀកបំពាក់អីអញ្ចឹងទៅឬក៏រៀបចំប្រដាប់ប្រដាក្នុងផ្ទះសំបែងអញ្ចឹងទៅនៅមានការងារច្រើនទៀតនឹងហើយរបស់ស្ត្រីដែលគាត់ទុកលំបាកណាស់នៅពេលដែលគាត់មានគ្រួសារប៉ុន្តែប្រសិនបើគាត់រើសគូអនាគតបានត្រឹមត្រូវនោះគាត់មិនហត់ច្រើនទេខ្ញុំឧទាហរណ៍ប្តីទៅធ្វើការប្តីទៅធ្វើការមកវិញឃើញប្រពន្ធរវល់ការងារផ្ទះថោថាមើលកូនបោកខោអាវអញ្ចឹងទៅប្រពន្ធអត់ទាន់បានធ្វើម្ហូបញ៉ាំបើប្តីនឹងប្តីត្រឹមត្រូវមករស់រឿងប្រពន្ធទេអររឿងប្រពន្ធទេបងប្អូនចាប់ឆ្នាំងលាងឆ្នាំងដាំបាយបើកទូទឹកកកមានម្ហូបធ្វើម្ហូបញ៉ាំអានឹងបើប្តីល្អដឹងថាប្រពន្ធនឹងត្រូវមានទុកទុរៈហត់ច្រើនអានឹងគេហៅថាយ៉ាងម៉េចស្វាមីយល់ពីទុកទុរៈរបស់ប្រពន្ធជួងការប្តីខ្លះអត់ទេដូចធ្វើការងារចឹងប្រាក់ខែ3ទៅ400ចឹងថា300ចោះធ្វើខ្លួនតនុយហមហានណាស់ទៅធ្វើការងារនឹងអង្គុយទៅក្នុង office អីចឹងទៅឬក៏ធ្វើការងារឲ្យគេចឹងទៅខមកប្រពន្ធចឹងទៅហ្នឹងហើយប្រពន្ធប្រាប់ថាអូយឯងអើយខ្ញុំល្វើយណាស់ថ្ងៃនេះបានយកបាយទៅឲ្យឯងញ៉ាំទេអូយឯងអើយថ្ងៃនេះនឹងមកវិញឯងធ្វើម្ហូបផងជុំកាលវិញងោកងាទៀតឆ្លោះប្រកែកគ្នាដោយសារតែរឿងនឹងទៀតគេថាគេមកវិញនឹងគេល្វើយការងារណាស់មួយថ្ងៃមួយថ្ងៃនឹងខ្ញុំរវល់ការងារខ្ញុំគិតច្រើនណាស់ឯងខ្ញុំមិនស្រួលទេប៉ុន្តែប្រពន្ធមិនដែលនិយាយប្រាប់ថាបងការងារខ្ញុំច្រើនណាស់
បងឯងការងារតែមួយទេឧទាហរណ៍ថាប្តីនឹងរៀនជាប់ខាង accounting ឬក៏ទីផ្សារ marketing អីចឹងទៅឬក៏ IT អីចឹងទៅគាត់សំដៅតែមួយហ្នឹងប៉ុន្តែប្រពន្ធនេះគឺត្រូវអំរែកច្រើនការងារគាត់ច្រើនណាស់សួរថាប្តីធ្វើបានដូចគាត់ទេដាំស្លធ្វើម្ហូបមើលកូនបោកកអាវជូតផ្ទះសំបែងដូចគាត់ទេអត់ទេមនុស្សប្រុស10មាន2អាចគិតពីសេចក្តីទុករបស់ស្ត្រីណាខ្ញុំនិយាយអញ្ចឹងបងហើយខ្ញុំក៏មិននិយាយបង្អាប់បុរសទាំងអស់ដែរបុរសខ្លះក៏យល់ពីទុករបស់ស្ត្រីដែរហើយដែលខ្ញុំលើកមកអញ្ចឹងបើថាយើងមកពីធ្វើការងារឃើញប្រពន្ធរវល់ការងារហើយយើងដាំស្លធ្វើមួយគាត់ញ៉ាំទៅចុះប្រសិនបើយើងធ្វើការងារអស់ទាំងនឹងវិញសួរយើងហត់ទេហត់ណាស់អត់ណាស់ធ្វើម្ហូបញ៉ាំផងមើលកូនផងបោកកៅអៅផងត្រូវមើលកិច្ចការងារផ្សេងផ្សេងផងបើមានកូនរៀនទៀតទៅយកកូនមកតាំងទៀតហើយប្តីខ្លះហ្នឹងបានយកចិត្តប្រពន្ធផងមកដល់ហ្នឹងស្ដីបន្ទោសឲ្យគ្នាទៀតថាឲ្យគ្នាទៀតនេះស្មើនឹងឲ្យមិនទាន់មានបាយហូបទៀតអញធ្វើមកវិធ្វើការងារហត់ចងាប់ហើយចោលហើយសួយដល់អាស្រួលទៀតណានាងឯងហ្នឹងមួយថ្ងៃមួយថ្ងៃធ្វើអីនៅតែផ្ទះសោះនឹងមើលតែកូនមើលតែអីសោះនឹងហើយចោលរវល់អីគាត់ណាបាយមួយឆ្នាំសម្លមួយឆ្នាំធ្វើមកកើតអីអញ្ចឹងទៅនេះហើយជាមូលហេតុតែស្ត្រីខ្លះណាអត់តបតទេប្រាប់ឲ្យត្រង់ខំមាត់សង្កត់ចិត្តណាស់ស្រក់ទឹកភ្នែកមិនឲ្យប្តីដឹងទេស្ត្រីបែបនេះពិបាករស់ប្តីថាឲ្យថារឹងកើមកើមដូចដើអញ្ចឹងបងតាមខ្ញុំទៅធ្វើម្ហូបបងឲ្យញ៉ាំខ្ញុំនិយាយត្រង់ចំណុចមួយនេះខ្ញុំចង់យំខ្លួនឯងកុំឃើញគេស្លូតហើយយើងទៅជីជន់គាត់ថែមទៀតយើងគួរអណិតគ្នាទៅមនុស្សយើងណាបើយើងមើលងាយឬក៏វាយច្រំដំធាក់ទៅលើដូនណាម្នាក់ដែលគាត់ជាមនុស្សស្លូតយើងប្រៀបធៀបខ្លួនឯងដូចសត្វធាតអញ្ចឹងខ្ញុំនិយាយត្រង់ជួនកាលស្ត្រីខ្លះអត់តមាត់ទេគាត់ទៅធ្វើម្ហូបឲ្យញ៉ាំមកស្រួលអញ្ចឹងទៅអាធ្វើម្ហូបញ៉ាំហើយអាប្តីល្អទៀតព្រោះខ្ញុំឃើញរឿងគេលេងច្រើនមិនមែនតែមានរឿងខ្មែរទេរឿងខ្មែរឥឡូវក៏មានការសម្ដែងអប់រំរឿងខ្លីៗស្ត្រីមេផ្ទះអញ្ចឹងទៅដោយរឿងឥណ្ឌាក៏មានលេងច្រើនដែរតែក៏សូមអរគុណដល់បងបងដែលគាត់ថតរឿងទាក់ទងទៅនឹងអប់រំស្ត្រីមេផ្ទះនេះច្រើនហ្នឹងហើយគឺជាជីវិតរបស់ស្ត្រីហ្នឹងគឺត្រូវរងផ្ទុកវេទនាបែបហ្នឹងប៉ុន្តែខ្ញុំសូមអរគុណដល់បុរសមួយចំនួនធំដែលគាត់ដឹងអំពីទុក្ខធរៈរបស់ស្ត្រីច្រើនមិនមែនថាមានប្រុសនឹងវាប្រោទាំងអស់ទេវាមានអ្នកខ្លះក៏ល្អទៅមានស្ត្រីខ្លះក៏វាមិនកើតទៅអញ្ចឹងខ្ញុំបកវិញយើងសំដៅលើស្ត្រីវិញស្ត្រីខ្លះគាត់បានប្តីល្អប្តីស្រឡាញ់ប្រពន្ធណាដល់ពេលមកវិញណែអាប្រពន្ធពងអញ្ចេះអង្គុយរូបកចកណាមកវិញពងអញ្ចេះម៉ាស្ការ៉ាអញ្ចឹងលាបក្រែមអញ្ចឹងទៅ
អាបាយក៏មិនបានធ្វើម្ហូបក៏មិនបានញ៉ាំអាផ្ទះនោះមិនដឹងណានៃសម្រាមអីចឹងទៅអាខោអាវក៏មិនបោកអាខោអាវក៏មិនរៀបចំឲ្យប្តីអញ្ចឹងសួរថាប្តីណាដែលនៅជាមួយបានទោះបីប្តីនឹងប្រាក់ខែ1000ដុល្លារក៏ដោយបងប្អូនខ្ញុំប្រាប់ឲ្យម៉ាត់ដូចខ្លីចុះស្ត្រីមួយចំនួន100ដុល្លារក៏មិនឲ្យថ្ងៃផងតែចំណុចកន្លឹះបុរសដ៏តូចដែលខ្ញុំចង់ប្រាប់បន្តិចនេះខ្ញុំបុរសខ្លួនឯងខ្ញុំអាចដឹងខ្លះខ្លះដូចពាក្យចាស់គេពោលអញ្ចឹងសម្លឆ្ងាញ់ដោយសារគ្រឿងគ្រួសាររុងរឿងដោយសារភរិយានឹងហើយបើភរិយាមិនចេះរៀបចំផ្ទះបើភរិយាមិនចេះនិយាយផ្អែមល្ហែមឬក៏ភរិយាមកវិញចេះតែធ្វើខ្លួនអាបាយមិនតាន់ដាំហើយប៉ាតាអាប្រពន្ធលេងល្បែងប្រពន្ធលេងបៀទៀតចប់បណ្ដោះនិយាយលេងចាញ់បណ្ដោះហើយសួរថាប្តីណាដែលនៅជាមួយបានចំណុចប្តីដ៏តូចខ្ញុំប្រាប់មួយម៉ាត់សំដីផ្អែមប្រាក់ខែ1000ដុល្លារណាខ្ញុំឧទាហរណ៍1000ដុល្លារណាបើសិនភរិយានឹងគាត់ចេះមើលការងារផ្ទះបោសសម្អាតជូតផ្ទះស្អាតបាតមើលការងារក្នុងផ្ទះស្អាតបាតចេះរៀបចំសម្លៀកបំពាក់ឲ្យប្តីពេលធ្វើការឬក៏អាចមានពេលទំនេរបោកអ៊ុតអីចឹងទៅសួរថាប្តីណាដែលទៅសួរថាប្តីណាដែលមិនសរសើរប្រពន្ធប្តីនឹងអត់ទៅណារួចទេស្លាញ់ប្រពន្ធងាប់ចោលហ្មងប្រាក់ខែ1000ណាចង់ថាឲ្យ800ទុកតែ100ខ្លួនឯងឬក៏200ខ្លួនឯងក៏បើទេតែប្រសិនបើប្រពន្ធនឹងមិនកើតខ្ញុំប្រាប់តែ50បានផងសួរថាអ្នកណាមានចិត្តឲ្យហ៎ជួនកាលប្តីធ្វើការងារហត់ចងប់ត្រូវគេជេរត្រូវគេអីផងត្រង់តែបានប្រាក់ខែប៉ុណ្ណឹងដល់ពេលឃើញប្រពន្ធមកឡើយពងអូកញ្ចក់ប្រពន្ធកំពុងអាលេង TikTok អីលេង Facebook អីចឹងទៅរឿងលេងគ្មានណាហាមទេតែមានពេលលេងដែរនេះគឺខ្ញុំប្រាប់ពពីចំណុចរបស់ស្ត្រីស្រឡាញ់ប្តីឲ្យបានច្រើនយល់ចិត្តឲ្យបានច្រើនប្តីខូចក៏តូនណាមួយដែរបើប្រពន្ធនឹងល្អធ្វើម្ហូបអីឆ្ងាញ់ឆ្ងាញ់ជូនគាត់ណាយល់ចិត្តជូនគាត់ទៀតណាដីមានស្រីក៏ទៅណាមួយដែរចោលប្រពន្ធដើមរួយទេហ្នឹងហើយអញ្ចឹងខ្ញុំនិយាយរឿងជ្រៅបន្តិចបងប្អូនយើងងាកមកវិញអញ្ចឹងទុករបស់ស្ត្រីនេះដូចខ្ញុំបានបកស្រាយពីដើមមកអញ្ចឹងទុកច្រើនជាងបុរសទុកនៃការពោះពោះនេះខ្លាំងណាហើយទុករបស់រោគស្ត្រីក៏ខ្លាំងដែររូបឈោមមុខច្រើនច្រើនប្រការមែនទែនសូម្បីតែព្រះអង្គក៏លោកសម្ដែងដែរពាក្យថាមាតានេះគុណធ្ងន់ណាគុណធ្ងន់ណាបើយើងជាកូនវិញសងគុណអត់អស់ទេកើតមកជាស្ត្រីនេះគឺពិបាកគ្រប់បែបយ៉ាងត្រូវមើលខែផ្ទះសម្បែងអីជាច្រើនទៅអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំមានតែប្រពន្ធនឹងឯងដើម្បីចែកជូនដល់ពុកម៉ែមីងបងប្អូនទាំងអស់គ្នាហើយខ្ញុំក៏សូមអរគុណដល់បងបរោះទាំងអស់ដែលគាត់ចេះស្រឡាញ់គ្រួសារនិងចេះស្រឡាញ់នៅភរិយាសូមអរគុណខ្លាំងណាស់ព្រោះអីស្ត្រីត្រូវការប្តីជាចាំបាច់
ៀបកក់ក្ដៅរបស់ស្ត្រីហ្នឹងគឺប្ដីនេះឯងបើប្ដីល្អគាត់ក៏សប្បាយចិត្តដែរទោះបីមានស៊ីអត់ឃ្លានយ៉ាងណាក៏ដោយក៏គាត់សប្បាយចិត្តដែរតែប្រសិនបើប្ដីមានចៅថាមានស្រីខាងក្រៅសួរថាអ្នកឯងមានលុយក៏អ្នកឯងមិនសប្បាយចិត្តដែរក៏នៅតែកើតទុកអញ្ចឹងប៉ុន្តែប្រសិនបើប្ដីនឹងចេះស្រឡាញ់ប្រពន្ធទោះបីប្រពន្ធនឹងមិនសូវមានលុយប្រពន្ធនឹងស្លមិនឆ្ងាញ់ក៏វាសប្បាយចិត្តជាងប្ដីមានស្រីដែរនេះគឺចំណុចដែលខ្ញុំលើកមកគេថាផ្ទះតូចក៏តូចទៅមិនឲ្យចង្អៀតចិត្តណាប្រពន្ធដូចគ្នាយើងនៅមួយគ្នាមាន10,000យើងអាចទិញត្រីងៀតញ៉ាំជាមួយគ្នាទិញពងទាញ៉ាំជាមួយគ្នាក៏មានសុភមង្គលដែរប្តីរត់ម៉ូតូដុបបានមួយថ្ងៃ10,000ប្តីរត់មផសអាប់បានមួយថ្ងៃ20,000ក៏ដោយបើយើងចេះស្រឡាញ់គ្នាវាមិនយូរមិនឆាប់ទេវាគង់តែមានបានទេកុំដល់អាប្តីក្រហើយបាន10,000រៀលតិចតិចហៅគ្នាផឹកតិចតិចទៅត្នេះតិចតិចជប់លៀងទៅនោះរួយងាប់ទៀតមិនទាន់មានផងអាប្រពន្ធនោះក៏កើតទុកដែររੂអីស៊ីមិនបានផងបាណាមួយត្រូវដល់ខែទឹកភ្លើងផងអាណាមួយត្រូវបង់ថ្លៃសាលាឲ្យកូនផងណាមួយនឹងត្រូវការគ្រឿងសម្ភារៈខ្លួនឯងផងអីផងអញ្ចឹងទៅប៉ុន្តែបើស្ត្រីខ្លះបើគាត់មានបញ្ញាចេះកាត់ដេរឬក៏អាចមានការងារជាគ្រូបង្រៀនអីទៅយើងកុំដេកចាំស៊ីប្រាក់ខែប្តីដេកចាំស៊ីប្រាក់ខែប្តីនេះចប់ហើយបងប្អូនគេថ្មេះតេដៀលយើងខ្លាំងណាស់ហើយបើយើងល្ងងហើយណាដៀលដល់ពូចតែប្រសិនបើយើងចេះដែរអីឯងឆ្លោះមួយអញឆ្លោះដែរអញខ្វល់ឯងលេងអញក៏លេងទៅអញដឹងហើយតណាទៅទៅអញមានចំណេះដែរអានឹងគឺស្ត្រីសំខាន់ណាបើយើងចេះហើយយើងយកប្រុកប្រាក់ខែរបស់ឯងបានទៀតណាបួររហៀនមើលងាយឯងតែប្រសិនបើយើងល្ងងគេមើលងាយយើងខ្លាំងណាមេតែលដៀលដល់ពូចមកតែប្រសិនបើអាប្រុសនឹងមិនកើតគេដើរស៊ីផឹកគេដើរប៉ោឡែអញ្ចឹងទៅគេដើរមានស្រីអញ្ចឹងទៅឬក៏យ៉ាងម៉េចយ៉ាងម៉ាវាខូចខិលអញ្ចឹងទៅដល់ពេលឆ្លោះគ្នាយើងឆ្លាតយើងរត់លុយបានយើងបានចៅលុយវាណាយើងអាចរត់លុយខ្លួនអាចបានហ្នឹងយើងអាចលេងក្បាលវាចោលមិនទុកទេទុកកុំចំណេញដកចេញកុំខាតនេះខ្ញុំមិនបង្កប់ឲ្យលេងទេណាគឺនិយាយអំពីស្ត្រីហ្នឹងគាត់មានមុខរបរឬក៏ការងារដែលគាត់មានហើយបើថាស្ត្រីមួយចំនួនដែលប្តីវាយផងច្រំធាក់បងមកវាវាយឃីវភ្នែកឃីវអីអាប្តីគេថាអញលេងងាយចោលទេបងកំលេងខ្ញុំអីអានឹងជាប់ហើយហ្នឹងថាស្ត្រីល្ងងហើយគេហៅថាស្ត្រីដេកចាំស៊ីប្រាក់ខែប្តីប្តីឲ្យ50ចាយ50ទៅឯណាគេសុបាយគេមកគេឆ្លួគ្នាគេវាយយើងអញ្ចឹងទៅហ្នឹងមកវាអីមកវាយើងហ្នឹងអត់ដឹងចេះអីដល់ពេលយើងចេះអីវាហ៊ានមួយយើងទេណាប៉ះតែវាបានប្រាក់ខែមកវាថាឲ្យយើងចេះឆ្អាបពេញទៅនឹងហ្នឹងឯងដល់ពេលយើងឆ្លាតដែរវាគ្មានណាជេរយើងកើតទេអាហ្នឹងគឺជាស្ត្រីហ្នឹងឯងអញ្ចឹងក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងឯងសូមអរគុណពុកម៉ែម៉ែមីងបងប្អូនទាំងអស់ដែលតាមដាននៅទស្សនានៅវីដេអូរបស់ខ្ញុំហើយ
ើយប្រសិនវីដេអូនេះមានការប៉ះពាល់ដល់ក្រុមគ្រួសារឬក៏បងបងឬក៏ស្ត្រីទាំងអស់នៅក្នុងត្រង់ចំណុចណាមួយសូមខន្តីអធិស្ឋានខ្ញុំផងព្រោះអីខ្ញុំក៏មិនមែនជាអ្នកបកស្រាយអំពីទុកអីបញ្ហាសង្គមអីសពថ្ងៃទេគាត់តែតាមការយល់ឃើញរបស់ខ្ញុំទេអញ្ចឹងខ្ញុំមានតែប្រពន្ធនឹងឯងសូមជូនពរពុកម៉ែមេមីងបងប្អូនទាំងអស់ធ្វើដំណើរទៅកាន់ទីចិត្តទីឆ្ងាយបានសមប្រកបសេចក្តីសុខសេចក្តីចម្រើនសុវត្ថិភាពសុខសប្បាយផងដែរអញ្ចឹងខ្ញុំថនសេចជាសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ